សួស្តីបងប្អូននេះពិធីសាស្ត្រនៃការផ្សំរវាងគុំមេបាជាធម្មតាប្រៀបមានគូប្រកាន់គូពេលដែលយើងចង់បានប្រៀបណាមួយដែលមានសម្បុរដូចគ្នាពណ៌ដូចគ្នាមកគុំគ្នាធ្វើជាមេបាបើយើងចាប់មេទៅដាក់ចូលជាមួយបាឬចាប់បាដាក់ចូលមេក្នុងទ្រុងតែមួយគឺវាអាចចិត្តឈ្មោលអាចចិត្តឲ្យមេមានគ្រោះថ្នាក់អាចបែកភ្នែកបែកក្បាលអាយ៉ាស្បែកក្បាលបាទអញ្ចឹងបង្កហានិភ័យច្រើនអញ្ចឹងមុននឹងយើងដាក់អាគុំចូលគ្នាយើងត្រូវចាប់មេហើយនឹងបាដាក់ទ្រុងនៅជិតគ្នាដាក់ទ្រុងនៅជិតគ្នារយៈពេលពី5ថ្ងៃទៅមួយអាទិត្យចាំយើងចាប់បញ្ចូលគ្នាបាទយើងធ្វើដូចនេះដើម្បីឲ្យវាមានភាពស៊ាំបាទនៅជិតគ្នាមានការសាសនាគ្នាបាទអញ្ចឹងបានយើងដាក់គុំគ្នាទៅធ្វើឲ្យសត្វឆាប់ត្រូវគ្នាបាទអរគុណច្រើនបងប្អូនរាល់ការតាមដានទស្សនា។